បាទបាទនេះយើងមកដល់ណាអូនឥឡូវយើងមកដល់ណានេះនេះពាក់ដែលបងទៅដល់ដងហ្នឹងដល់អូដងអូដងជាភូមិគេមួយឬក៏ជាទីក្រុងគេមួយស្រុកអូដងបងស្រុកអូដងទាំងមកយើងកន្លែងយើងហូបអីនេះយើងឯងយឺលឺស្រុកយឺលឺពញាលឺកន្លែងហូបអីនេះធ្លាប់តែលឺស្រុកពញាលឺប៉ុន្តែខ្ញុំមិនដែលមកកាលនេះទូទូទេណាឥឡូវបានមកដល់ហើយស្រុកពញាលឺវត្តព្រះកែវនៅកំពង់ស្នឹងឲ្យគាត់សើចដាក់មកយើងនៅជួយសើច location ឲ្យគាត់សើចមកយើងបើកមើលទៅបាច់ចាំនៅសួរដល់ទេហឡូបងទេខ្ញុំអត់បានមើលនេះដឹងបាទម្ដងណាប៉ុន្តែចង់និយាយថាដល់ចិត្តដល់បល័យដែរបងខ្ញុំសួរចេះឥឡូវខ្ញុំសួរនៅភូមិអីគេខ្ញុំនៅភូមិមេលុំភូមិមេលុំអូភូមិអញតែបានឲ្យបងប្អូនមកដល់ទឹកមើលបងនៅឲ្យបងនៅឲ្យដល់កន្លែងណាចាដល់ទឹកត្រាក់កាមនៅទឹកត្រាក់កាមណាខ្ញុំមិនស្គាល់មកពីរោងខេត្តដល់មកដល់ពីរោងខេត្តនៅអូតន់ដល់កំពង់ឆ្នាំងណាបើអត់តន់ដល់ផងតន់ដល់ហើយចាបាទចាចាំបងមកដល់កំពង់ឆ្នាំងពេលមកខ្ញុំមកដល់ទៀតមកបាទបងបាទខ្ញុំចេញពីខេត្តនឹង40គីឡូទៀតហ៎អូបាទ30គីឡូហើយខ្ញុំមកជនបទទៀតហ៎បងហ្នឹងហើយបងចេញពីថ្នល់ទៀតមកទៀតហ៎អូតែបើ
យកលេខខ្ញុំដាក់ឲ្យទៅគាត់ហើយចាំឲ្យគាត់តាក់ទងខ្ញុំមក ចាចា យកលេខ បានហើយចា បាទយកលេខខ្ញុំឲ្យបងនៅកំពង់ឆ្នាំងហ្នឹងឲ្យគាត់ខលមកខ្ញុំដើម្បីតាក់ទងមួយគាត់097បង វិញទូសាប់ណាមួយហ្នឹងអត់ទៅតាមមកកាត់អត់ទៅតាមគាត់អត់ទេដល់ 097 ចា 22 22 20គុត 20គុត 786 បាទហើយ smart ដល់តាម22 20គុត786 បាទហើយយក smart ទៀតអត់ យកស្មាតក៏បានតែជប់ទៅស្មាតខ្ញុំបាត់ហើយទៅស្មាតដល់មក096 096ហ៎09 96ចា55 55 94 94 497 497បាទណាបងបាទអាកន្លែងវងមូល មកកន្លែងឆ្ងាយមកគេមកលេងយកតិចមក អាកន្លែងវងមូលឆ្នាំងអស់អមហ្នឹងអីបង វាយកស្មៅទៅកន្លែងផ្សេងមកឲ្យញ៉ាំ បាទ បងអូនផ្លិនហ្នឹងឯងថាគេមានលិប៊ុនឲ្យយើងបើកទេបង បាទ ក្រៅយើងបើកហួសលិប៊ុនគេចាប់ឲ្យយើង ហ្នឹង អូខេ បើកក្រុមតាប៉ែតទៅលើប៉ែតចាប់ នេះបើកក្រុមបានចិត្តហមប៉ែតតែលើប៉ែតទាំងបាញ់វាគិត បងទិញអីវ៉ាន់ចាំទៅទិញនៅខេត្តហ្មងនេះក៏មិន ចាទិញនៅកំពង់ឆ្នាំងឯង បាទ ពុតបាត់សុខខ្មែរដែរ បាទ ចិត្តទៅដល់ព្រំដែនថៃបង សោះដូចថៃ ប៉ោយប៉ាច់ទៅដល់ចិត្តព្រំដែនថៃ ចេញពីប៉ោយប៉ែតទៅចូលទៅថៃ អូចូលខ្មែរគេលេងពុតថៃអាចជីកបាល់មកសុខថៃចំណានទៅពេលវាសេលតែ700ហើយទៅណាចាហើយគេមកអស្ចារ្យថាពីទឹកអីគេទៅវិញ បាទ ចាបើយើងមកស្រុកខ្មែរវាមានបងប្អូនច្រើនអត់គ្រប់ទេ បាទ ចាបើនៅស្រុកថៃតើដឹងថាយើងពុកប៉ុណ្ណឹងទៅដល់កន្លែង destiny យើង spend តែប៉ុណ្ណឹងយើងទៅទាំងវិញមក មកដុំនេះគេហៅស្អីដែរបង នេះខ្ញុំអត់បានមើលអសបាយនេះ 5 គីឡូទៀតបង យើងចូលដល់ខេត្តកំពង់ឆ្នាំងហើយនៅបង បាទចូលទឹកដីកំពង់ឆ្នាំងបើសិនណាម្ដាយក្មេងខ្ញុំគាត់អត់តាន់ខូចក៏យកអត់តាន់មកដែរប៉ុន្តែម្ដាយក្មេងខ្ញុំគាត់ខូចទៅអត់មានអ្នកប្រោបប្រាបកូនខ្ញុំគ្រប់គ្រងកូនខ្ញុំអត់នៅមកវិញ អ
នេះយើងមកដល់ទីក្រុងកំពង់ឆ្នាំងហើយ